អកេមហាបាសិកាទៅបទទួលងារតែងតាំងថ្មី21រូបទទួលប្រតិជាសាអបអសាទរពីសម្តេចគណៈសង្គមនីយទទួលប្រតិជាសាអបអសាទរពីសម្តេចគណៈសង្គមនីយុនៃប្រតិនិចាកម្ពុជាទាំងពីគណៈ នៅថ្ងៃប្រហ័ក20ខែស្រាឆ្នាំជੁੱតទុសាពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី6ខែសីហាឆ្នាំ2020គណៈសំងនយោបាយប្រជានិចកម្ពុជានៃគណៈធម្មយុត្តកានិកាយដែលដឹកនាំដោយសម្ដេចព្រះមង្គលទៀបទ្វេជាវងអានេតា សម្ដេចព្រះសង្ឃនាយករងគណៈធម្មយុត្តកានិកាយនៃប្រជានិចាកម្ពុជាព្រះមន្ត្រីសង្ឃគ្រប់លំដាប់ឋានៈនិងព្រះមេគុនគណៈធម្មយុត្តកានិកាយទាំង25រាជធានីខេត្តទូទាំងប្រទេសព្រមទាំងសាស្ត្រាចារសមនិស្សនិស្សិតក្រុមការងារជាច្រើនទៀតបានរៀបចំពិធីអបអរសាទរជូនចំពោះអគ្គមហាបាលសេកាមហាបាលសេកាទាំង21រូប ដឹកនាំដោយលោកចំទៀវអកញាអាក្យមហាអបាសេកានាងវិសាខាពុទ្ធសាសនុបតមកេតេបណ្ឌិតសៀងច័ន្ទហេងអាក្យនាយកាក្រុមហ៊ុនហេងអភិវឌ្ឍដែលត្រូវបានកណៈសង្ឃនិកាយធម្មយុទ្ធខ្មែរនិងរិទ្ធរដ្ឋភិបាលនៃប្រជានិចាកម្ពុជាឧត្តមទីប្រឹក្សាផ្ទាល់ទីប្រឹក្សាផ្ទាល់សម្តេចព្រះអភិសេរីសុគន្ធាមហាសង្ឃរាជធបតីកេតេឧបទេសបណ្ឌិតប៊ូគ្រី សម្តេចព្រមហាសង្គ្រាចនៃគណៈធម្មយុត្តកានិកាយនៃប្រជានិចកម្ពុជានាយវត្តស្វាយពពែរាជធានីភ្នំពេញសម្តេចព្រះមង្គលទេពថ្្វាចាវងអានេតាសម្តេចព្រះសង្ឃនាយករង គណៈធម្មយុត្តកនិកាយនៃប្រជានាយកកម្ពុជាក្នុងព្រះបរមនាមគណៈសង្ឃនាយកនៃគណៈធម្មយុត្តកនិកាយនៃក្រុមការងារទាំងអស់ព្រះអង្គបានមានព្រះធរដីកាថ្លែងអំណរអបអសាទរចំពោះក្រុមងារថ្មីនេះដែលជាការស័កសមបំផុតដែលមហាបាសិកាទាំង21រូបទទួលបាន នៅក្នុងនាមជាពុទ្ធសាសននុបដ្ឋមនៈដែលទទួលបានការកោសសើពីគ្រប់មជ្ឈដ្ឋានជាតិនិងអន្តរជាតិលោកជំទាវអកញាអក្យៈមហាបាសិកានាងវិសាខា ពរ Assassin ដបឋមតាំងតែយកអអស់កម្លាំងកាយចិត្តកសាងសមត្ថផលនានាលើផ្នែកពុទ្ធចារ្យនិងចូលរួមយ៉ាងសកម្មជាមួយរិរដ្ឋថាភិบาลក្នុងការលើកដំកើងវិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋឲ្យមានការរីចម្រើនស្ថិរស្ថេរគង់វង្សជានិច្ចនិរន្តររៀងទៅ នៅក្នុងថ្ងៃដដាលនេះផងដែរអគ្គមហាបាសេកានិងមហាបាសេកាទាំង21រូបដឹកនាំដោយលោកជំទាវអុកញ៉ាអគ្គមហាបាសេកានាងវិសាខាពុទ្ធសាសននុបដ្ឋនកិត្តិបណ្ឌិតសៀងចិនហេងបានចូលថ្វាយបង្គំសម្តេចព្រះឧត្តមវង្សាកិត្តិបណ្ឌិតមួងរាសម្តេចព្រះសង្ឃនាយករងទី3នៃប្រជាជនចក្រកម្ពុជានិងសម្តេចព្រះឧត្តមបញ្ញាកិត្តិបណ្ឌិតដួងផង់សម្តេចព្រះ អនុប្រធានเถระสภีสังព្រះពុទ្ធសាសនាកម្ពុជាដើម្បីទទួលព្រះសាសលិខិតអបអសាតនឹងបើជ័យគ្រប់ប្រការក្នុងឱកាសដែលលោកជំទាវជាឧត្តមសបរៈទាំង21រូបទទួលបានក្រុមមង្ងារថ្មីដែលជាការសាសសំជាទីបំផុតចំពោះក្រុមមង្ងារនេះដែលកលងមក អក្យៈមហាបាសិកានិងមហាបាសិកាទាំង21រូបបានលះបង់នូវកម្លាំងកាយចិត្តពេលវេលាត្រូវសម្បាតតល់ខ្លួនយ៉ាងច្បរិនសន្ធឹកសន្ធប់ក្នុងការកសាងអភិវឌ្ឍវិស័យព្រះពុទ្ធសាសនាកម្ពុជាឲ្យរីកចម្រើនលោកជំទាវអុកញ៉ាអក្យៈមហាបាសិកានាងវិសាខាពុទ្ធសាសននុបដ្ឋមកេតេបណ្ឌិតសៀងចិនហេងអក្យៈនាយកាក្រុមហ៊ុនហេងអភិវឌ្ឍតំណាងឲ្យលោកជំទាវឧត្តមសប្បរជនទាំង21រូបបានមានប្រសាទ អបរគុណប្រគេនថ្វាយចំពោះសម្ដេចព្រះសង្ឃទាំង៣ព្រះអង្គនិងក្រុមកាងារទាំងអស់ដែលព្រះអង្គបានសព្រេចហឫទ័យប្រោសប្រជិទ្ធានកាអបអរសាទរនៅក្នុងថ្ងៃនេះហើយលោកជំទាវអុកញ៉ាអាក្យៈមហាបាលសិកានាងវិសាខាបានបដិញ្ញាចិត្តបន្តខិតខំពុះពៀរចូលកសាងលឹះស្ទួយតម្លៃប្រពុទ្ធសាសនាឲ្យកាន់តែរីកចម្រើននិងបដិបត្តិខ្លួនទៅតាមពុទ្ធអាវាតរបស់ព្រះសម្មាសម្ពុទ្ធ អរិសាតសំជាអក្យមហាបាលសេកាដល់ប្រប្រៃនៅក្នុងសង្គមជាតិខ្មែរដែលពុពេញទៅដោយវប្បធម៌ប្រប្រៃនេះដ៏សម្បូរបែបនិងល្អឥតខ្ចោះ គរបញ្ជាផងដែរថាកាលពីថ្ងៃទី26ខែកក្កដាឆ្នាំ2020កន្លងទៅគណៈសង្ឃព្រះពុទ្ធសាសនានិកាយធម្មយុត្តនៃប្រជិយជនជាតិកម្ពុជាបានរៀបចំពិធីប្រគល់ក្រមងាដល់លោកជំទាវឧត្តមស াব រៈចំនួន21រូបដែលមានងាជាឧត្តមទីប្រឹក្សាផ្ទាល់ទីប្រឹក្សាផ្ទាល់សម្តេចព្រះមហាសង្ឃរាជប៊ុករីដោយមានការឯកភាព យល់ព្រមពីសម្ដេចឌីជោនាយករដ្ឋមន្ត្រីនៃប្រជាជនកម្ពុជាដែលមានការជៀងនិងអញ្ជើញចូលរួម២សម្ដេចព្រះមហាសង្គរាជសម្ដេចព្រះរាជវង្សសានុវងរដ្ឋមន្ត្រីតាមក្រសួងពាណិជ្ជកម្មអិស្រ័យជនចន់ជន់ខ្ពស់រិរដ្ឋភិបាលភញឿជាតិនិងអន្តរជាតិប្រមាណជា1000នាក់